សួស្តីអ្នកទាំងអស់គ្នាបាទអ្នកទាំងអស់គ្នានៅពេលដែលមិត្តភ័ក្តិយើងឬក៏នរណាម្នាក់គាត់និយាយព្យាករណ៍ពីពេលអនាគតដោយមិនមានភាពច្បាស់លាស់តើយើងជាអ្នកស្ដាប់នឹងយើងអាចឆ្លើយតបទៅនឹងការព្យាករណ៍នឹងយ៉ាងម៉េចបាទអញ្ចឹងនៅក្នុងមេរៀននេះជាមេរៀនខ្លីទេខ្ញុំសូមបង្ហាញអ្នកទាំងអស់គ្នាអំពីការឆ្លើយតបទៅនឹងការព្យាករណ៍របស់អ្នកដទៃបាទ responding to prediction អូខេresponding to prediction បាទ responding គឺការឆ្លើយតប prediction គឺការព្យាករណ៍ឬក៏ការទស្សន៍ទាយនៅព្រឹត្តិការណ៍ឬក៏សកម្មភាពដែលអាចនឹងកើតនៅពេលខាងមុខពេលអនាគតបាទអញ្ចឹងនៅក្នុងភាសាអង់គ្លេសយើងមាន context នេះមួយដែលសំខាន់ដែរនៅពេលដែលនរណាម្នាក់និយាយព្យាករណ៍ឬក៏ទាយពីអ្វីមួយនៅក្នុងពេលអនាគតយើងអាចធ្វើការឆ្លើយតបទៅនឹងគេយើងអាចបញ្ចេញជាមតិយោបល់របស់យើងអាចជាការស្របអាចជាការផ្ទុយឬក៏អាចជាការមួយដែលឈរកណ្ដាលបាទអូខេអញ្ចឹងឧទាហរណ៍ថាមាននរណាម្នាក់ឬក៏មិត្តភ័ក្តិយើងម្នាក់គាត់និយាយថា The weather will be sunny tomorrow The weather will be sunny tomorrow បាទអាកាសធាតុនឹងមានថ្ងៃរះល្អនៅថ្ងៃស្អែកអញ្ចឹងបើន័យថាអ្នកដែលនិយាយហ្នឹងគឺគាត់អត់ច្បាស់ដែរទេពីព្រោះអាកាសធាតុគ្មាននរណាអាចគ្រប់គ្រងបានទេអញ្ចឹងជាការព្យាករណ៍របស់គាត់ទេហ្នឹងហើយគាត់គិតថាអញ្ចឹងបាទគាត់គិតថាអាកាសធាតុនឹងមានថ្ងៃរះល្អនៅថ្ងៃស្អែកបាទអញ្ចឹង the weather will be sunny tomorrow អញ្ចឹងយើងជាអ្នកស្ដាប់នេះយើងអាចឆ្លើយតបបានយើងអាច agree យើងអាចឆ្លើយតបដោយការយល់ស្របឬក៏មិនយល់ស្របជាមួយគាត់បាទអញ្ចឹងយើងមានច្រើន clear I hope so I hope so I hope not I hope not I think so I think so I don't think so I don't think so I doubt it I doubt it បាទហ្នឹងហើយអញ្ចឹងយើងប្រែមួយ I hope so ហ្នឹងបានន័យថាយើងយល់ស្របជាមួយនឹងអ្វីដែលគេនិយាយបាទ The weather will be sunny tomorrow យើងថា I hope so បាទខ្ញុំសង្ឃឹមថាអញ្ចឹងបាទខ្ញុំសង្ឃឹមថានឹងមានថ្ងៃរះល្អនៅថ្ងៃស្អែកបាទស្របទៅនឹងអ្វីដែលគេនិយាយដល់ពេល I hope not បានន័យថាបញ្ច្រាស់យើងមិនយល់ស្របទេខ្ញុំមិនសង្ឃឹមថាអញ្ចឹងទេបាទព្រោះអ្វីដែលខ្ញុំគិតហ្នឹងវាផ្ទុយពីអ្នកដែលអ្នកនិយាយផ្ទុយពីអ្វីដែលអ្នកនិយាយបាទបើគាត់ថា the weather will be sunny tomorrow អញ្ចឹងបើសិនយើងនិយាយថា I hope not បានន័យថាខ្ញុំមិនសង្ឃឹមថាអញ្ចឹងទេខ្ញុំមិនគិតថាខ្ញុំមិនសង្ឃឹមថាវានឹងមានថ្ងៃរះទេបាទដល់ពេល I think so I think so think យើងប្រែថាគិតបាទ think គិត I think so បានន័យថាខ្ញុំគិតដូច្នេះដែរខ្ញុំគិតអញ្ចឹងដែរបាទអញ្ចឹងអានេះគឺយើងស្របដែរដល់ពេល I don't think so I don't think so ខ្ញុំមិនគិតដូច្នេះទេឬក៏ខ្ញុំគិតថាមិនអញ្ចឹងទេបាទបច្រាស់I doubt it I doubt it បាទយើងអានជាប់ទៅ I doubt it I doubt it ហ្នឹងហើយដល់ពេលយើងអានជាប់ទៅអក្សរ T និង I ហ្នឹង tit I doubt it doubt យើងប្រែមកថាសង្ស័យបាទអត់ប្រកាសបជាទេនៅមានការសង្ស័យសពិចសពិលដល់ពេល I doubt it បានន័យថាខ្ញុំសង្ស័យវាអញ្ចឹងបានន័យថាមិនយល់ស្របហើយក៏មានជំទាស់ដែរបានន័យថានៅកណ្ដាលខ្ញុំនៅមានការសង្ស័យបាទហ្នឹងហើយយើងមើលមួយទៀតមាន6 clear ទៀតក្នុងការ respond ទៅឆ្លើយតបទៅនឹងការព្យាករណ៍យើងមាន maybe perhaps probably probably not definitely not អូខេតោះយើងចូលតែម្ដងឧទាហរណ៍មនុស្សម្នាក់គាត់និយាយថា I think Marie will pass the final exam I think Marie will pass the final exam បាទអញ្ចឹងI think ខ្ញុំគិតថាបាទខ្ញុំគិតថា
Marie នឹងជាប់ការប្រឡងផ្ដាច់ព្រាត់បាទ will pass នឹងជាប់ pass នឹងជាប់ដល់ពេល final គឺផ្ដាច់ព្រាត់ចុងក្រោយ exam ការប្រឡងបាទអញ្ចឹងខ្ញុំគិតថា Marie នឹងជាប់ការប្រឡងផ្ដាច់ព្រាត់បាទអូខេហើយយើងអាច respond បែបនេះយើងអាចនិយាយថា maybe បាទ maybe ប្រហែលដែរបាទអញ្ចឹងបានថាយើងអត់ជំទាស់ហើយក៏អត់ស្របដែរយើងគ្រាន់តែថាប្រហែលដែរប្រហែលជានាងអាចជាប់បាទណែប្រហែលជា Marie នឹងអាចជាប់ដែរបាទហើយយើងមានពាក្យមួយទៀតគឺ perhaps ហើយនឹង probably បាទ probably ហ្នឹងហើយអញ្ចឹងអានេះយើងប្រែដូចគ្នាណាប្រហែលដែរដូចគ្នាបាទយើងប្រើមួយណាក៏បាន maybe perhaps probably បាទហើយមួយទៀតហ្នឹង probably not ណាដល់ពេល not ហ្នឹងវា negative ហើយវា negative ហើយ probably not បានន័យថាប្រហែលជាមិនអញ្ចឹងទេបាទប្រហែលជាមិនជាប់ទេបាទដល់ពេលប្រយោគនេះគេថា I think Marie will pass Marie នឹងជាប់តែដល់ពេលយើង respond ថា probably not យើងថាប្រហែលជាមិនជាប់ទេណាដោយសារអីដោយសារយើងអត់ដែលឃើញ Marie រៀនឬក៏មិនដែលឃើញធ្វើ assignment ឬក៏មិនដែលមានការអនុវត្តធ្វើលំហាត់អីអញ្ចឹងណាបាទតាមការសង្កេតរបស់យើងដូច្នេះយើងក៏និយាយថា probably not ប្រហែលជាមិនជាប់ទេមើលទៅបាទដល់ពេល definitely បាទ definitely ហ្នឹងគឺប្រកបប្រជាមកជាក់ច្បាស់បាទច្បាស់លាស់បាទដល់ពេលគេនិយាយថា I think Marie will pass the final exam definitely បាទអញ្ចឹងប្រកបណាស់ច្បាស់ណាស់អញ្ចឹងបានន័យថាយើងយល់ស្របណាបាទយើងយល់ស្របថា definitely ច្បាស់ណាស់ថានាងនឹងជាប់បាទចង់បានន័យថាអញ្ចឹងដល់ពេលចុងក្រោយគឺ time not បាទ definitely not I think Marie will pass the final exam definitely not បាទអញ្ចឹងយើងស្គាល់ Marie ច្បាស់ណាស់ថានាងហ្នឹងគឺមិនរៀនទេដល់ពេលអញ្ចឹងយើងក៏និយាយថាយើងប្រកាសណាស់យើងច្បាស់ណាស់ថា Marie ពិតជាមិនជាប់ទេបាទអញ្ចឹង definitely not ច្បាស់ជាមិនជាប់ទេច្បាស់ជាមិនជាប់ទេហ្នឹងហើយយើងច្បាស់ណាស់បាទដោយសារយើងនៅផ្ទះជាមួយ Marie យើងទៅណាទៅណីជាមួយ Marie ដើរលេងមួយយើងដែរបាទយើងក៏អត់រៀន Marie ក៏អត់រៀនបាទដល់ពេលអញ្ចឹងទៅដល់ពេលគេទាយថា Marie នឹងប្រឡងជាប់យើងដឹងច្បាស់ណាស់ថាមិនច្បាស់ណាស់ថាមិនជាប់ទេបាទព្រោះអីនាងដើរលេងមួយខ្ញុំដែរហើយបាទអាហ្នឹងអញ្ចឹងតកតងនឹងការ respond to the prediction ការឆ្លើយតបទៅនឹងការព្យាករណ៍ឬក៏ទស្សន៍ទាយអញ្ចឹងយើងមាន clear ប៉ុណ្ណឹងតោះរំលឹកឡើងវិញបន្តិចយើងមាន I hope so I hope not I think so I don't think so I doubt it maybe perhaps probably not definitely ហើយចុងក្រោយគឺ definitely not បាទអញ្ចឹងដោយសារតែមេរៀនហ្នឹងវាជាមេរៀនខ្លីទេហើយខ្ញុំមានតែប៉ុណ្្នឹងសម្រាប់ថ្ងៃហ្នឹងហើយអរគុណសម្រាប់ការទស្សនាជួបគ្នានៅមេរៀនក្រោយsee you later bye bye